បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គមជាទីគោរពរាប់អានទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះដែរខ្ញុំបានធ្វើអំពីពាក់ព័ន្ធជាមួយនឹងការពិតដែលកើតមានឡើងនៅក្នុងពិភពលោកបាទមិនមែនត្រឹមតែស្រុកខ្មែរទេគឺគ្រប់ប្រទេសទាំងអស់ដែលមាននៅលើពិភពលោកយើងនេះបាទ ការពិតការពិតអ្វីទៅ បាទការពិតគឺនៅពាក់ព័ន្ធជាមួយនឹងវធរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានពុទ្ធដីកាត្រាស់សម្ដែងតាំងពីរាប់ពាន់ឆ្នាំកន្លងមកហើយពុកម៉ែបងប្អូន ការពិតហ្នឹងគឺនិយាយអំពីបាទសម្រាយជូនពុកម៉ែបងប្អូន បាទគឺនិយាយអំពីកើតចាស់ឈឺស្លាប់នឹងឯងពុកម៉ែបងប្អូន យើងសង្កេតមើលនៅលើពិភពលោកមិនដឹងជាមានមនុស្សប៉ុន្មានម៉ឺនប៉ុន្មានសែននាក់ដែលបានចាប់បដិសន្ធិមានន័យថាកើតបាទនៅតាមមន្ទីរពេទ្យឬក៏នៅតាមរោងផ្ទះឬក៏តាមយាយម៉បតាមអីចឹងទៅពុកម៉ែបងប្អូនបាទច្រើនមែនតែនតែម្ដង បាទគ្រាន់តែនៅស្រុកខ្មែរយើងហ្នឹងក៏មិនតិចម៉ឺនអ្នកដែរមិនតិចពាន់អ្នកដែរចឹងទម្រាំដល់ប្រទេសគេដែលមានប្រជាជនរាប់លានអ្នកអស់ រាប់សិបលានអ្នកបាទដូចជាយើងនិយាយឲ្យចំដូចប្រទេសចិនអីវ៉ាន់ពុកម៉ែបងប្អូនបាទគ្រាន់តែប្រជាជនចិនហ្នឹង1400លានអ្នកជាងហើយសម័យនេះហ៎ព្រោះ1300លានជាងហ្នឹងវាយូរយូរដែរហើយបាទអញ្ចឹងនឹងនិយាយអំពីការកើតកំណើតបាទប៉ុន្តែនៅក្នុងហ្នឹងក៏វាមានអ្នកដែលអឺបាទទុកសោកបាទទុកសោកសង្រេងសង្រែកឈឺជំងឺណាទៅរកពេទ្យបាទទៅព្យាបាលទៅរកសេវាថែទាំសុខភាពរាប់ម៉ឺនរាប់សែនរាប់លានអ្នកដែរក្នុងមួយថ្ងៃមួយថ្ងៃពុកម៉ែបងប្អូនបាទហ្នឹងចំណុចទី2ណាចំណុចទី1គឺថាកើតបាទចំណុចទី2គឺថាឈឺបាទរឿងឈឺជំងឺនេះមិនមិនមិនគិតថាបច្ចុប្ចង់និយាយថាមិនសម្រាប់តែមនុស្សចាស់ទេ បាទគ្រប់វ័យទាំងអស់គឺសុទ្ធតែអាចឈឺបានហើយព្រោះសម័យនេះក៏ជាសម័យកាលនៃបច្ចេកវិទ្យាសម័យកាលនៃការប្រើអាហារគីមី បាទអាហារសបនិមិត្តពុកម៉ែបងប្អូនអញ្ចឹងនាំឲ្យមានជំងឺច្រើនណាស់បាទជំងឺមហារីកមហាអីកើតឡើងសិតប្លែកប្លែកទាំងអស់ដោយសារតែចំណីអាហារគីមីនឹងឯងហើយចំណុចទី3គឺថាមានមានការស្លាប់ពុកម៉ែបងប្អូនបាទព្រោះបើថាឈឺរាប់លានអ្នកអញ្ចឹងស្លាប់ក៏រាប់ម៉ឺនរាប់សែនរាប់លានអ្នកដែរទូទាំងពិភពលោកនោះបាទអញ្ចឹងគឺថាជីវិតគួរឲ្យសង្សង្វែងណាស់ពុកម៉ែបងប្អូនគួរតែរៀនអឺធ្វើបុណ្យធ្វើទានរក្សាសិលពីឥឡូវទៅហើយទៅដើម្បីឲ្យមានទីពឹងសំអាង នៅពេលដែលយើងចាស់ឡើង បាទប៉ុន្តែទន្ទឹមនឹងគ្នាហ្នឹងក៏គេមានធ្វើពិធីមង្គលការដែរបាទបន្ទាប់ពីកើតបន្ទាប់ពីឈឺបន្ទាប់ពីស្លាប់ហ្នឹងក៏គេមានរៀបចំមង្គលការបាទដើម្បីជាប្រភពនាំឲ្យមានបុត្រត្រាបុត្រីមនុស្សប្រុសស្រីនៅលើពិភពលោកបន្តកំណើតតទៅទៀតបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេមុននឹងបញ្ចប់វីដេអូសូមគោរពជូនពរបាទពុកម៉ែបងប្អូនទាំងអស់ទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនឬទទួលទានមានបាន កូនចៅប្រុសស្រីស្វាមីភរិយាធ្វើដំណើរទៅណាមកណាសូមបានសុខសប្បាយទាំងអស់គ្នាសូមអនុមោទនា។